ប្រពន្ធជាកម្មការនីប្រាប្តីជាជាងសំណង់ឲ្យទៅស្ទូចត្រីយកធ្វើម្ហូបតែប្តីទៅគ្មានថ្ងៃត្រឡប់ប្តីប្រពន្ធមួយគូរៀបការជាមួយគ្នាច្រើនឆ្នាំហើយប៉ុន្តែអត់មានកូនទេដោយសារតែជីវភាពក្រីក្រពួកគាត់បាននាំគ្នាចាកចេញពីស្រុកកំណើតមកស្នាក់នៅផ្ទះជួលនៅរាជធានីភ្នំពេញបរិះធ្វើការជាជាងសំណង់រីឯស្ត្រីធ្វើការជាកម្មការិនីរោងចក្រកាត់ដេរហើយមួយរយៈចុងក្រោយនេះប្តីអត់ការងារក៏អត់ទាន់មានកន្លែងធ្វើបន្តទៀតក៏បាននៅតែផ្ទះហើយប្រពន្ធក៏បានប្រើឲ្យដើរស្ទូចត្រីគ្រាន់បានធ្វើម្ហូបប្រចាំថ្ងៃរួចពីធ្វើការចំណាយប្រាក់ក្នុងការទិញម្ហូបផងដែរបរិះនោះក៏បានចេញទៅស្ទូចត្រីបានយកឲ្យប្រពន្ធធ្វើម្ហូបរាល់ថ្ងៃតែអកុសលស្រាប់តែនៅវេលាម៉ោង 11:15 នាទីព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះត្រូវបានអ្នកដំណើរប្រទះឃើញបរិះជាប្តីរូបនោះដេកស្លាប់នៅមាត់ប្រឡាយក្លឹបវាលកូនគោលទៅវិញនៅតាមផ្លូវបេតុងវត្តពោធិវង្សក្នុងភូមិអមរំដួលសង្កាត់សំរោងក្រោមខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញជំហានដំបូងត្រូវបានសមត្ថកិច្ចសង្ស័យថាគាត់ស្លាប់ដោយជំងឺកាំងបេះដូងព្រោះគាត់មានជំងឺបេះដូងច្រើនឆ្នាំមកហើយស្ត្រីជាប្រពន្ធបានប្រាប់ឲ្យដឹងថាប្តីរបស់នាងរូបនេះឈ្មោះតិនភិរមអាយុ41ឆ្នាំមុខរបរជាជាងសំណង់ហើយប្រពន្ធបានរៀបការជាមួយគ្នាច្រើនឆ្នាំមកហើយប៉ុន្តែអត់ទាន់មានកូនទេពួកគាត់មានទីលំនៅអចិន្ត្រៃយ៍នៅស្រុកកោះសូទិនខេត្តកំពង់ចាមហើយដោយសារតែកត្តាជីវភាពក្រីក្រក៏បានចាក់ចេញពីស្រុកកំណើតមករាជធានីភ្នំពេញនិងបានស្នាក់នៅផ្ទះជួលភូមិត្រង់មន់សង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញស្ត្រីរូបនោះបានប្រាប់ឲ្យដឹងបន្តថាប្តីនាងធ្វើជាជាងសំណង់ហើយក៏មានជំងឺបេះដូងកើតជាច្រើនឆ្នាំមកហើយដែរចំណែករូបនាងធ្វើជាកម្មការិនីរោងចក្រកាត់ដេរហើយមួយរយៈចុងក្រោយនេះប្តីរបស់នាងអត់ទាន់មានការងារអីធ្វើបន្តទៀតក៏បានសម្រាកនៅផ្ទះចំណែកនាងទៅធ្វើការរោងចក្ររាល់ថ្ងៃហើយដើម្បីកាត់បន្ថយការចំណាយលើការទិញម្ហូបនាងក៏បានប្រើប្តីឲ្យដើរស្ទូចត្រីដើម្បីទៅធ្វើម្ហូបប្រចាំថ្ងៃទើបប្តីនាងបានចាក់ចេញដើរស្ទូចត្រីរាល់ថ្ងៃកម្មការនៃរូបនេះបានបញ្ជាក់ប្រាប់បន្ថែមទៀតថាដោយឡែកនៅថ្ងៃកើតហេតុនាងបានចេញទៅធ្វើការរោងចក្រហើយប្តីបានចេញទៅស្ទូចត្រីរាល់ថ្ងៃដែរគាត់មិននឹកស្មានថាប្តីជួបរឿងបែបនេះនោះទេខណៈពេលកំពុងធ្វើការសុកសុកស្រាប់តែមានគេប្រាប់ថាប្តីនាងស្លាប់ហើយទើបនាងប្រញាប់ប្រញាល់ធ្វើដំណើរទៅកាន់កន្លែងកើតហេតុហើយបានឃើញប្តីពិតជាបានស្លាប់មែនគួរឲ្យសោកស្ដាយខ្លាំងណាស់ចំណែកអ្នកភូមិអរំដួលបាននិយាយថាពួកគាត់បានឃើញបរិះរងគ្រោះរូបនោះនៅអង្គុយស្ទូចត្រីនៅត្រង់ចំណុចកាត់ហេតុខាងលើនោះរយៈពេល2ថ្ងៃមកហើយប៉ុន្តែអត់មាននរណាបានចាប់អារម្មណ៍ទៅមើលឬសួរនាំអ្វីទេលុះដល់ថ្ងៃទី23ខែកញ្ញាដែលជាថ្ងៃកាត់ហេតុបានឃើញបរិះនេះទៅស្ទូចត្រីនៅត្រង់ចំណុចខាងលើនោះទៀតហើយក៏មិនបានទៅមើលដដែលស្រាប់តែនៅវេលាម៉ោង11នឹង15នាទីព្រឹកថ្ងៃដដែលមានបុរសចំណាស់ម្នាក់ជិះកង់ដឹកកញ្ឆេរឆ្លងកាត់តាមផ្លូវនោះបានប្រទះឃើញបុរសនេះដេកស្លាប់លើដើមបន្លាអុយ៉ាក៏ស្រែកប្រាប់គេឯងបង្កឲ្យមានការភ្ញាក់ផ្អើលឆោឡោតែម្ដងអ្នកភូមិខាងលើបានប្រាប់ឲ្យដឹងបន្តថាពេលនោះពួកគាត់បាននាំគ្នាលើកបុរសនោះធ្វើចលនាបេះដូងជាការសង្គ្រោះបឋមដែរប៉ុន្តែមិនអាចជួយបានឡើយព្រោះបុរសនោះបានស្លាប់បាត់ទៅហើយទើបស្រាវជ្រាវតាមទូរស័ព្ទលេខប្រពន្ធគាត់និងខលប្រាប់ឲ្យប្រពន្ធបានដឹងរួចបានរាយការជូនទៅនគរបាលប៉ោះសំរោងក្រោមឲ្យចុះទៅពិនិត្យនិងរាយការបន្តទៅកាន់នគរបាលការិយាល័យបច្ចេកទេសវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះទៅធ្វើកសោតវិច័យសពផងដែរក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្ត
ជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ